ជិតដល់ប្រឡងហើយយើងកុំភ្លេចណារីវីយូនោះតែអាទិត្យមិនណាស់ខ្ញុំត្រាក់ខ្ញុំទៅទៅឆ្ងាយទៅងប់អត់ឆ្ងាយទេឥឡូវយើងទៅនៅសាលាទៅមានរបស់ស៊ីនៅចាក់ចាក់ខ្ញុំក៏ថាអីចិត្តសាទិញមហូបមករីវីយូហើយបាយនៅនេះដេកនឹងចង់ស៊ីបាយឆាបាយអីនៅក្នុងសាលារបស់ក្នុងសាលានៅសាលាទៅណាគេលើកអស់ហ៎គេរីវីយូមាត់ទឹកហ៎នៅសាលាមាត់ទឹកស្អីគេចាក់ក្រុមទៅអត់ទឹកមានចិត្តចូលមក5កន្លះថ្ងៃក៏ពីបានតែមួយណាតែក៏ពី2រត់តែយឺតហើយមានដល់មួយទៀតតើតែក៏ពី2រត់តែយឺតហើយបាច់ក៏ពីហើយក៏ពីតែមួយទៅចាំខ្ញុំនេះជុំខ្ញុំជួយអត់ទេខ្ញុំនៅដល់សាលាបាត់ស្វីបានខ្ញុំទៅទីនិយាយនេះហោះមកចេញពីជិធុងអត់ទេខ្ញុំចូលក៏ពីនៅក្រោមតើខ្ញុំចាប់នេះតែជាមួយខ្ញុំក៏ពីបបោះខ្ញុំហើយដល់មកអត់ដដែលតែកុំភ្លេចណាចាំទីឯងក៏ពីហើយលុបចោលផងណាបើខ្ញុំកំឡុងក៏ពីភាសាទៀតហ្នឹងបងក្រាឯងហ្នឹងយើងមកមុនណាមើលទូរស័ព្ទពីណាគេអត់តន់ក៏ពីយករបស់គេក៏ពីផងទៅមកតាំងពីមុនមើលអាធ្វើមេគេយើងមិនមែនធ្វើនេះរហូតទេណាជួយជួយគ្នាសិនតើមកតែនឹងមេយើងមិននៅគេបងងារយើងធ្វើមេហើយបើយើងអត់ធ្វើទៀតអត់មានណាគេទៀតយើងទេយកណៃយកតែគិតណាខ្ញុំធ្វើនេះមិនមែនប្រើយើងខ្ញុំកំពុងរៀនយើងកំពុងរៀនណាអាក្រូយើងណាបងមួយម៉ៃថតបាត់តិចទេបងនេះគេតែ60បាត់ឯនោះនេះសៃស្នាហាទេវតាប្រទៀនអើយបងនឹងអូនបានជួបនេះដំក្ដីស្រលាញ់រួមស្នាមយេសាព្រមសង្គ្រោះសាសុខដំរមនីមានបរណាល្អជាងបងឡើយបាន